បាទូរទស្សនកិច្ចនាយទីមត្រ័យដាលៃអាយដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីក្រសួងសុខាភិបាលបានអនុញ្ញាតបាឲ្យលោកស្រីគ្រីស្ទីនប៉ាកូដែលជាប្រធានបេសកកម្មរបស់អង្គការ International Organisation for Migration ហៅកាត់ថា IOM ប្រចាំនៅប្រទេសកម្ពុជាបានចូលជួបសម្ដែងការគួរសមនៅទិស័យការក្រសួងនារសៀលថ្ងៃទី29ខែកញ្ញាឆ្នាំ2023នេះ អជ្ជរំសាសរាជារដ្ឋមន្ត្រីបានស្វាគមន៍និងថ្លែងអំណរគុណដល់អង្គការ IOM ចំពោះកិច្ចសហការជិតស្និទ្ធជាមួយกระทรวงសុខាភិបាលជួយរួមគាំទ្រក្នុងការលើកកម្ពស់សុខភាពជនទេសំប្រទេសនៅកម្ពុជាលោកស្រីនីយការបានថ្លែងការអបអរសាទរនិងជូនពរអជ្ជរំសាសរាជារដ្ឋមន្ត្រីក្នុងឱកាសដែលទទួលបានដឹកការទុកចិត្តពីរាជរដ្ឋាភិបាលអាណត្តិទី7តែងតាំងជារដ្ឋមន្ត្រីกระทรวงសុខាភិបាល លោកស្រីប្រធានបេសកកម្មបានជម្រាបជូនអគ្គនាយកសាស្ត្រាចារ្យរដ្ឋមន្ត្រីថៃ IOM បានសហការប្រតិបត្តិការជិតស្និទ្ធជាមួយមជ្ឈមណ្ឌលជាតិនយុកសាធានពពន់កែវិធីជាតិគ្រប់គ្រងกระทรวงសុខាភិបាលក្នុងការរៀបចំដឹកគោលយុទ្ធសាស្ត្រជាតិស្រីពេទ្យសុខភាពជនទេសានប្រទេសនិងចូលរួមជួយរៀបចំផែនការយុទ្ធសាស្ត្រជាតិស្រីពេទ្យសុខភាពជនទេសានប្រទេស2022-2030តាមរយៈគោលយុទ្ធសាស្ត្រជាតិ 1000កាយុទ្ធសាស្ត្រចិត្តខាលុនី IOM បានចូលរួមគមត្រដល់ដំណើរការក្រមការងារបច្ចេកទេសសុខភាពជនទេសន្ត្រៃប្រវេសនៅថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិមួយចំនួនក្នុងនោះបានសហការគាំទ្រដល់ការបង្កើតក្រមការងារបច្ចេកទេសសុខភាពជនទេសន្ត្រៃប្រវេសនៅថ្នាក់ក្រោមជាតិសម្រាប់រាជធានីភ្នំពេញខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យអគ្គរមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានថ្លែងអំណរគុណអង្គការ IOM ដែលបានចូលរួមចំណាយក្នុងការលើកកម្ពស់សុខភាពជនទិសសានប្រទេសនៅកម្ពុជានិងស្នើដល់អង្គការនេះព្រមទាំងស្នើសុំបន្តពង្រឹងពង្រីកនៃកិច្ចសហប្រតិបត្តិការឲ្យកាន់តែទូលំទលែកថែមទៀតក្រៅពីសុខភាពជនទិសសានប្រទេសនៅកម្ពុជាដូចជាការឆ្លើយជ្រាវរោគជំងឺឆ្លងដែលអាចមាននៅលើអ្នកចំណោមស្រុកមកកម្ពុជាការងារសុខភាពតែមួយជំងឺរ៉ាំរ៉ៃជំងឺអេតនិងការងារសុខភាពឌីជីថលជាដើម លោកស្រីប្រធានប៉េសកកម្មអង្គការ IOM បានជម្រាបជូនដែរថាលោកស្រីមានក្តីរំភើបយ៉ាងខ្លាំងដោយបានទទួលន ដោយលោកស្រីបានសន្យាដដែលថែលោកស្រីនឹងរៀបចំកិច្ចសហប្រតិបត្តិការលើការងារសុខភាពឌីជីថលនេះជាមួយក្រសួងអាយបានឆាត់ដោយផ្អែកលើប័ណ្ណពីសោត IOM ដែលជាស្ថាប័ន UN អាយដាមសាស្ត្រាចារ្យរដ្ឋមន្ត្រីបានថ្លែងអំណរគុណដល់អង្គការ IOM ជាពិសេសលោកស្រីប្រធានប៉េសកកម្មអង្គការដែលបានផ្ដល់បដិញ្ញាគរិយិកិច្ចសហប្រតិបត្តិការបន្តបន្ថែមទៀតដើម្បីរួមចំណែកជាមួយនឹងការប្រឹងប្រែងរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជា គណៈកម្មការលើកកំពស់សុខមាលភាពរបស់ប្រជាជនកម្ពុជាដើម្បីឈានទៅសម្រេចបានដល់ការគ្រប់ដណ្ដប់សុខភាពជាសកលស្របតាមយុទ្ធសាស្ត្របញ្ចកោណនៃរាជរដ្ឋាភិបាលអាណត្តិទី7ក្រោមការដឹកនាំដោយឆ្លិវីនិងបានប្រសព្វប្រកបដោយកិត្តិបណ្ឌិតរបស់សម្ដេចមហាធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជានីតិកាលទី7នេះ